ខ្ញុំជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សយើងទាំងអស់គ្នារៀងខ្ញុំជាសិស្សទី 10B1 នៃសាលាវិទ្យាល័យហ៊ុនសែនភូមិជីកងដែលជាកម្មវិធីសាលារៀនចំនួនថ្មីហើយថ្ងៃនេះដែរយើងខ្ញុំសូមលើកនៅលំហាត់ឧបវិជ្ជាមួយដែលស្ដីពីកម្មន់ដែលលំហាត់នេះដែរគឺមានការដឹកនាំបង្រៀនដោយលោកគ្រូកឹមគិនហើយនឹងមានការពន្យល់អត្ថាធិប្បាយដោយនាងខ្ញុំផ្ទាល់មកពិសេសចន្ទថាអូខេឥឡូវនេះកុំអោយខាតពេលវេលាយូរនាងខ្ញុំសូមបង្ហាញអារម្មណ៍ដល់អ្នកទាំងអស់គ្នាទៅតាមដានទស្សនារបស់យើងទាំងអស់គ្នាហើយមុនពេលដែលយើងចូលទៅដល់លំហាត់របស់យើងនោះនាងខ្ញុំសូមរំលឹកនៅរូបមន្តរបស់យើងសិនដល់គេនិយាយថាការណាកម្លាំងដូចតើអេមានអំពើទៅលើវត្ថុមួយហើយធ្វើឲ្យវត្ថុនោះមានបម្លាស់ទីវិញតដេតាមទិសដៅនៃកម្លាំងនោះគេអាចសរសេរបានថា the way ទៅជាមួយនឹង F គុណជាមួយនឹង D គុណជាមួយនឹង cos theta ដែរនេះគឺវិញត F នេះគឺវាគុំជាមួយនឹងវិញត D នេះគឺវាបង្កើតឲ្យមក cos theta នេះមួយចាំគេអាចមានកម្មន់អាចបង្កើតឡើងបានលុះត្រាតែវាមានកម្លាំងមានការបញ្ចេញកម្លាំងហើយមានបម្លាស់ទីទៀតទៅធ្វើឲ្យវាអាចបញ្ចេញអាចមានកម្មន់បានអញ្ចឹងយើងអាចមើលខ្នាតរបស់វាបានគឺដូចដូវនេះវាគឺជាកម្មន់ដែលធ្វើឡើងដោយកម្លាំងថេរមួយហើយវាគឺជា Newton Meter ឬ1ប៉ាសូចំណែក F នេះវាគឺជាកម្លាំងថេរដែលគេគិតជា Newton ចំណែក D វិញគឺជាប្រវែងបម្លាស់ទីដែលគេគិតជា Meter ចំណែក I តែតានេះវិញគឺជាមុំដែលផ្គុំឡើងរវាងកម្លាំងហើយនៅបម្លាស់ទីនេះកម្លាំងនេះហើយនៅបម្លាស់ទីនេះផ្គុំគ្នាបង្កើតបានជាមុំតែតានេះមួយមុំតែតានេះគឺគ្រាន់តែជាការតំណាងទេបើឧបមាថាមុំនោះនៅពេលដែលលំហាត់មែនទែនគេអាចនឹងមាន40ដឺក្រេ20ដឺក្រេឬក៏60ដឺក្រេហើយយើងគ្រាន់តែយកមកចំនួននៅក្នុងរូបមន្តយើងមកគឺបានហើយអញ្ចឹងនេះគឺជារូបមន្តដែលយើងបានអូខេឥឡូវនេះយើងទៅតាមដានទស្សនាលំហាត់របស់យើងវិញអូខេលំហាត់របស់យើងគឺមនុស្សម្នាក់រុញទឹកដោយកម្លាំង50ញូតននេះយើងមើលទៅលើរូបនេះគឺមានបរិមាណម្នាក់គាត់កំពុងតែរុញទឹកហើយគេថាគាត់នឹងគឺមានកម្លាំង50ញូតនដែលបញ្ចេញទៅលើទឹកហ្នឹងហើយតើគេថានៅមុំ35ដឺក្រេខាងក្រោមនៃអាក់ហ្នឹងនេះ35ដឺក្រេនៃអាក់នេះថាប្រវែងខ្លួនគាត់ត្រេតប្រវែងខ្លួនគាត់ត្រេតឲ្យគាត់រុញទឹកហ្នឹងគឺវាប្រវែង35ដឺក្រេនេះយើងមានបញ្ហាចេញមកចេះហើយគឺវាបង្កើតបានជាមុំ35ដឺក្រេគឺមានការចន្លោះមកចេះហើយវាប្រវែងទៅកន្លែងទឹកនោះអញ្ចឹងមានថាហ្នឹងគឺវាបង្កើតបានមុំ35ដឺក្រេហើយហើយតែគេថាប្រសិនបើទឹកនោះខ្លះទីបាន25ម៉ែត្រអញ្ចឹងមានថាអញ្ចឹងទឹកនោះនៅដបងនៅមុខនេះហេហើយទៅគាត់វងឡើងខ្លួនគាត់ធ្លាក់អញ្ចឹងណាគាត់រុញពីហ្នឹងមករហូតមកដល់កន្លែងហ្នឹងគឺវាបានប្រវែង25ម៉ែត្រនេះគឺប្រវែងពីដើមនេះរហូតមកដល់នេះគឺ25ម៉ែត្រអូខេឥឡូវនេះគឺយើងដឹងកម្លាំងដឹងបម្លាស់ទីក៏ដូចជាដឹងមុំដែរអញ្ចឹងគេសួររហូតថាតើកម្មន់ដែលត្រូវធ្វើឡើងដោយកម្លាំងនោះតើវាស្មើនឹងប៉ុន្មានអញ្ចឹងយើងដឹងហើយថាកម្មន់អាចកើតមានឡើងនោះត្រាតែវាបញ្ចេញកម្លាំងហើយមានបម្លាស់ទីទៀតអញ្ចឹងឥឡូវនេះគឺយើងដឹងហើយថាយើងដឹងកម្លាំង50ញូតនយើងដឹងមុំ35ដឺក្រេហើយក៏ដូចជាដឹងប្រវែងបម្លាស់ទីវាហ្នឹងគឺ25ម៉ែត្រទៀតហើយទៅគេមានប្រាប់ថាគេឲ្យកោស35ដឺក្រេស្មើជាមួយនឹង 0.819 មុននឹងគេឲ្យកោសឬក៏ឲ្យស៊ីនឲ្យចំនួនអីមួយគឺគេដឹងឲ្យថានៅក្នុងលំហាត់ហ្នឹងគឺមានការប្រើប្រាស់ជាមួយនឹងអាហ្នឹងអញ្ចឹងហើយកុំឲ្យយើងពិបាកនៅក្នុងការមើលឬក៏ការទន្ទឹងច្រើនអីចឹងណាគឺគាត់មានដាក់ប្រាប់ឲ្យថាកោស35ឬក៏កោស20អីហ្នឹងតែស្មើនឹងប្រមាណដែលវាជាប់ពាក់ព័ន្ធជាមួយនឹងលំហាត់យើងអូខេឥឡូវយើងទៅមើលដំណោះស្រាយទាំងអស់គ្នាចំណាយរបស់វាគឺគេថាកណនីកម្មន់ដែលត្រូវធ្វើឡើងដោយកម្លាំងលោកអញ្ចឹងគឺតាមរូបមន្តដែលយើងរំលឹកពីដើមមកមិញហ្នឹងគឺដុកដវេស្មើជាមួយនឹង F D កោសតែតាអញ្ចឹងគេថាដោយ F ស្មើនឹង50ញូតន50ញូតននេះគឺកម្លាំងដែលគាត់បញ្ចេញទៅលើតុមិញនោះគឺគាត់បញ្ចេញកម្លាំងរុញតុមិញហ្នឹងគឺ50ញូតនអាហ្នឹងវាគឺជាកម្លាំងចំណែកអានមួយទៀតវិញគឺ D គឺ25ម៉ែត្រ D នេះគឺជាបម្លាស់ប្រវែងបម្លាស់ទីពីគាត់រុញដបងរហូតមកដល់ចុងបញ្ចប់នេះគឺបានប្រវែង25ម៉ែត្រមកញោមដល់ពេលកោសតែតានេះវិញគឺគេថាវាបង្កើតបានមុំ35ដឺក្រេអញ្ចឹងមានន័យថាយើងចំនួនវាអាតែតាហ្នឹងគឺយើងចំនួនវាដល់35ដឺក្រេមកហើយតើមិញគេថាគេឲ្យកោស35ដឺក្រេនេះគេឲ្យកោស35ដឺក្រេស្មើជាមួយនឹង 0.819 ឥឡូវយើង
ឃើញហើយថាកូន35ដេក្រេស្មើនឹង 0.819 ឥឡូវនាំឲ្យយើងយកចំនួនហ្នឹងទៅចិត្តទៅចំនួននៅក្នុងរូបមន្តរបស់យើងមកដោយ f នេះស្មើ50ញូតនអញ្ចឹងយើងចំនួនដល់50ចំណែក d នេះគឺ25ម៉ែត្រអញ្ចឹងយើងចំនួនដល់25ម៉ែត្រដល់ពេលកូនតែតានេះវិញគឺយើងចំនួនដោយកូន35ដេក្រេដោយកូន35ដេក្រេនេះគឺយើងដឹងមិនហើយថាវាស្មើនឹង 0.819 អញ្ចឹងយើងចំនួនវាមក 0.819 មកហើយតើយើងគូនវាបញ្ចូលគ្នាទាំងអស់មកគឺដោយ50គូនជាមួយនឹង25គូនជាមួយនឹង 0.819 នៅពេលដែលយើងគូនវាបញ្ចូលទាំងអស់ហើយយើងឃើញវាស្មើនឹង 1023.75 ញូតឬមួយក៏យើងអាចដាក់ថា 1023.75 ញូតនម៉ែត្រក៏បានដែរតាមដែលយើងចង់ដាក់ទេគឺខ្នាតរបស់វាអាចគិតជាញូតនម៉ែត្រក៏បានគិតជាស៊ូក៏បានដែរអូខេឥឡូវនេះគឺយើងឃើញចម្លើយវាដូចនេះដូចរវេឬក៏កមនរបស់យើងណាគឺស្មើនឹង 1023.75 ញូតឥឡូវនេះលំហាត់របស់យើងគឺបានដល់ទីបញ្ចប់ហើយបើអ្នកនរគ្នាមានចំណល់អីអាចឆាតសួរនឹងខ្ញុំផ្ទាល់ក៏បានដែរឥឡូវនេះយើងខ្ញុំមានកិច្ចការអនុវត្តមួយដើម្បីឲ្យអ្នកនរគ្នាយកទៅធ្វើដើម្បីឲ្យលំហាត់របស់យើងកាន់ដើម្បីឲ្យពង្រឹងសមត្ថភាពអ្នកនរគ្នាឲ្យកាន់តែស្ទាត់ជាងមុនឥឡូវនេះកិច្ចការអនុវត្តនេះគឺវាស្រៀងតែអមិនដែរទេគឺគេថាគេប្រើកម្លាំង8ញូតនដើម្បីទាញរទេះមួយផ្លាស់ទី100ម៉ែត្រប្រសិនបើកម្លាំងនោះស្ថិតនៅ40ដេក្រេពីលើអដែកតើកម្ពស់ដែលត្រូវធ្វើឡើងនោះដោយកម្ពស់នោះស្មើនឹងប៉ុន្មានឥឡូវនេះគឺខ្ញុំដឹងថាគាត់ទៅកម្លាំងទៅគឺគាត់ប្រើកម្លាំងគឺ8ញូតនហើយមានបំលាស់ទី100ម៉ែត្រអញ្ចឹងហើយទៅគឺគេមានបង្កើតបានមុំតែទៀតហើយគេក៏មានប្រាំកុស40ដេក្រេស្មើនឹង 0.766 ដែរអញ្ចឹងយើងអាចគណនាបានហើយគឺប្រើរូបមន្តតែទេគ្រាន់តែខ្ញុំលើកយកលំហាត់បាទជាងចិត្តដើម្បីជួយរបស់អ្នកទាំងអស់គ្នាឲ្យកាន់តែស្ទាត់ទៅលើលំហាត់ហ្នឹងចាំវីដេអូខ្ញុំបានទីបញ្ចប់ហើយខ្ញុំសូមអរគុណមែនតើសម្រាប់ការទេដាក់